บ่าสวัสดีบ่าวๆក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះកប់សេរីបាទមកបាទមកអាំងត្រីទឹកក្រូតហើយនឹងត្រីទឹកកែញ៉ាំជាមួយខ្ញុំទាំងអស់គ្នាបាទនឹងបាទស្រស់ស្រស់មកមកពីសមុទ្របាទនេះអូរឡះនេះបាទអូឆ្ងាញ់មាត់ទៀតថ្ងៃនេះបាទនេះបងប្អូនបាទអូស្រស់ស្រស់បាទត្រីទឹកកែបាទនេះនេះអូបាទបងប្អូនញ៉ាំទាំងអស់គ្នាបាទបាទស្រស់ស្រស់ទៅណោះនេះអានេះមិនមានតកែទេបងប្អូនគឺទឹកក្រូតបាទបងប្អូនដែលញ៉ាំទេនេះត្រីទឹកក្រូតទេបាទតែត្រីសមុទ្របាទនេះអូស្ងាញ់មកទៀតបាទពូហើយនេះអានេះបាទពេញបាទអូពេញបាទនៅមួយទៀតដាក់ខាងណាទេបាទនេះនៅមួយទៀតអា3សិនមើលវាពេញអស់បាទបាទទឹកក្រូតសមុទ្របងប្អូនមកហ្នឹងណាណាបងប្អូនដែលញ៉ាំទឹកក្រូតទេត្រីតកែសមុទ្រឬបាទហ្នឹងណាមកញ៉ាំជាមួយខ្ញុំទាំងអស់គ្នាបាទឆ្ងាញ់ណាស់ផ្អែមនេះបាទបាទវ៉ាមើលបងប្អូនមកតាក់បងមកមានយូរហើយបាទហ្នឹងជាមួយនឹងទឹកត្រីកោះកងមកមើលបាទបងប្អូននេះត្រីយើងឆ្អិនណាស់បងប្អូនមកនេះឡើងកខមបងពងលាតដែរបាទនេះបាទនេះកខមស្អាតរបស់បងប្អូនមកអូហត់ទាស់បងមកបាទនេះនេះរៀងនៅឆៅបាទ3យះឆ្អិនណាបងប្អូនបាទចាំឲ្យឆ្អិនឆ្មើគ្នាសិនចាំដាក់ម្ដងយកទាំងអស់ប្រយបាទហ្នឹងក៏ហមស្អាតណាបងប្អូនអើយបាទឆ្ងាញ់ណាស់បាទបងប្អូនធ្លាប់ញ៉ាំហេបាទត្រីអាំងត្រីសមុទ្របាទនេះតកែតក្រូតបាទឆ្ងាញ់ផ្អែមត្មងបាទបាទបងប្អូននេះកប់ស្រីមកត្រីយើងឆ្អិនណាបាទនេះអូជូរស្វាយបាទបាទអេតកែបាទអូបាទនេះត្រីតកែនេះត្រីតក្រូតបងប្អូនបាទនេះអូកប់ស្រីមកបងប្អូនបាទឆ្ងាញ់មើលណាបាទអូបអូណាFriday.
ăn ngon à. Bye.